ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel រៀនភាសាកូរ៉េ MNKR Learning ទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះផងដែរគឺយើងរៀនអំពីប្រយោគសន្ទនានៅក្នុងភាសាកូរ៉េតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចូលទៅដល់មេរៀនយើងទាំងអស់គ្នាមេរៀនទី23 저녁 루틴에 대한 대화 ការសន្ទនាអំពីទម្លាប់ពេលល្ងាច 너 보통 저녁에 뭐 해? 너 보통 저녁에 뭐 해? 너 ប្រែថាអ្នក 보통 ប្រែថាជាធម្មតា 저녁에 នៅពេលល្ងាច 뭐 해 ប្រែថាធ្វើអ្វីអញ្ចឹងប្រយោគនេះគឺយើងបកថាអ្នកជាធម្មតាពេលល្ងាចធ្វើអ្វី 나 퇴근하고 집에 가면 좀 쉬어. 너는? 나 퇴근하고 집에 가면 좀 쉬어. 너는? 나 ប្រែថាខ្ញុំ 퇴근하고 ចេញពីធ្វើការហើយ 집에 가면 ប្រសិនបើទៅផ្ទះ 좀 ប្រែថាបន្តិច 쉬어 សម្រាក 너는 ចុះអ្នកវិញអញ្ចឹងប្រយោគនេះគឺយើងមកថាខ្ញុំចេញពីធ្វើការហើយប្រសិនបើទៅផ្ទះខ្ញុំសម្រាកបន្តិចចុះអ្នកវិញ 나는 집 가서 바로 눕는다. 나는 집 가서 바로 눕는다. 나는 ប្រែថាខ្ញុំ 집 가서 ទៅផ្ទះហើយ 바로 ភ្លាមភ្លាម 눕는다 គេងសម្រាកអញ្ចឹងប្រយោគនេះគេយើងមកថាខ្ញុំទៅផ្ទះហើយគេងសម្រាកភ្លាមភ្លាម 진짜 바로 자. 진짜 바로 자. 진짜 ប្រែថាពិតមែនឬ 바로 ប្រែថាភ្លាមភ្លាម 자 ប្រែថាគេងអញ្ចឹងប្រយោគនេះគេយើងមកថាពិតមែនឬតើអ្នកគេងភ្លាមភ្លាម 아니 근데 핸드폰 조금 보다가 자. 아니 근데 핸드폰 조금 보다가 자. 아니 ប្រែថាទេ 근데 ក៏ប៉ុន្តែ 핸드폰 ទូរស័ព្ទដៃ 조금 បន្តិច 보다가 자 មើលរួចហើយគេងអញ្ចឹងប្រយោគនេះគេយើងមកថាទេក៏ប៉ុន្តែខ្ញុំមើលទូរស័ព្ទដៃបន្តិចហើយគេង 나도 똑같아. 저녁은 먹어? 나도 똑같아. 저녁은 먹어? 나도 ខ្ញុំផងដែរ 똑같아 ដូចគ្នា 저녁은 ពេលល្ងាច 먹어 ប្រែថាញ៉ាំអញ្ចឹងប្រយោគនេះគេយើងមកថាខ្ញុំក៏ដូចគ្នាផងដែរតើអ្នកញ៉ាំអាហារពេលល្ងាចទេ 응, 간단하게 먹어. 응, 간단하게 먹어. 응 ប្រែថាចាសឬក៏បាទ 간단하게 ប្រែថាងាយងាយ 먹어 ប្រែថាញ៉ាំអញ្ចឹងប្រយោគនេះគេយើងមកថាចាសខ្ញុំញ៉ាំអាហារងាយងាយ 뭐 먹어 보통? 뭐 먹어 보통? 뭐 ប្រែថាអ្វី 먹어 ញ៉ាំ 보통 ជាធម្មតាអញ្ចឹងប្រយោគនេះគេយើងមកថាតើជាធម្មតាអ្នកញ៉ាំអ្វី 배달 음식 많이 먹어. 치킨이나 김밥. 배달 음식 많이 먹어. 치킨이나 김밥. 배달 ប្រែថាដឹកជញ្ជូន 음식 ប្រែថាម្ហូប 많이 ប្រែថាច្រើន 먹어 ញ៉ាំ 치킨이나 មាន់ឬក៏ 김밥 ប្រែថា 김밥 អញ្ចឹងប្រយោគនេះគេយើងមកថាខ្ញុំច្រើនញ៉ាំអាហារដឹកជញ្ជូនមាន់បំពងឬក៏ 김밥. 진짜? 나는 요리 가끔 해. 진짜? 나는 요리 가끔 해. 진짜 ប្រែថាពិតមែនឬ 나는 ប្រែថាខ្ញុំ 요리 ធ្វើម្ហូប 가끔 해 ប្រែថាពេលខ្លះធ្វើអញ្ចឹងប្រយោគនេះគេយើងមកថាពិតមែនឬខ្ញុំពេលខ្លះធ្វើម្ហូប 너 요리 잘해? 너 요리 잘해? 너 ប្រែថាអ្នក 요리 잘해 ប្រែថាពូកែធ្វើម្ហូបអញ្ចឹងប្រយោគនេះគេយើងមកថាតើអ្នកពូកែធ្វើម្ហូបទេ 아니 그냥 간단하게만 해. 아니 그냥 간단하게만 해. 아니 ប្រែថាទេ 그냥 ប្រែថាគ្រាន់តែ 간단하게만 ប្រែថាងាយប៉ុណ្ណោះហើយប្រែថាធ្វើអញ្ចឹងប្រយោគនេះគេយើងមកថាទេគ្រាន់តែធ្វើម្ហូបងាយៗប៉ុណ្ណោះ 그래도 대단하다. 너는 운동 안 해? 그래도 대단하다. 너는 운동 안 해? 그래도 ប្រែថាទោះយ៉ាងណាក៏ដោយ 대단하다 អស្ចារ្យ 너는 ប្រែថាអ្នក 운동 안 해 ប្រែថាមិនហាត់ប្រាណអញ្ចឹងប្រយោគនេះគេយើងមកថាទោះយ៉ាងណាក៏ដោយវាគឺអស្ចារ្យតើអ្នកមិនហាត់ប្រាណទេ 가끔 해. 근데 자주 안 해. 가끔 해. 근데 자주 안 해. 가끔 해 ប្រែថាពេលខ្លះធ្វើ 근데 ក៏ប៉ុន្តែ 자주 ញឹកញាប់ 안 해 ប្រែថាមិនធ្វើអញ្ចឹងប្រយោគនេះបើយើងបកឲ្យត្រូវន័យតែម្ដងគឺពេលខ្លះហាត់ក៏ប៉ុន្តែមិនហាត់ញឹកញាប់ 나도 해야 되는데 귀찮아. 나도 해야 되는데 귀찮아. 나도 ប្រែថាខ្ញុំផងដែរ 해야 되는데 ប្រែថាត្រូវធ្វើវា 귀찮아 ប្រែថារំខានចឹងប្រយោគនេះគឺយើងបកថាខ្ញុំក៏ត្រូវហាត់ប្រាណផងដែរវារំខាន 맞아. 저녁에는 너무 피곤해. 그래서 그냥 드라마 보거나 쉬어. 맞아. 저녁에는 너무 피곤해. 그래서 그냥 드라마 보거나 쉬어. 맞아 ប្រែថាត្រូវហើយ 저녁에는 នៅពេលល្ងាច 너무 ប្រែថាណាស់ 피곤해 អស់កម្លាំង 그래서 ប្រែថាដូច្នេះ 그냥 គ្រាន់តែ 드라마 ភាពយន្ត 보거나 មើលឬក៏ 쉬어 ប្រែថាសម្រាកចឹងប្រយោគនេះគឺយើងបកថាត្រូវហើយនៅពេលល្ងាចអស់កម្លាំងណាស់ដូច្នេះគ្រាន់តែមើលភាពយន្តឬក៏សម្រាក 나도 요즘 드라마 많이 봐. 나도 요즘 드라마 많이 봐. 나도 ប្រែថាខ្ញុំផងដែរ 요즘 សព្វថ្ងៃ 드라마 ភាពយន្ត 많이 ប្រែថាច្រើន 봐 ប្រែថាមើលអញ្ចឹងប្រយោគនេះគឺយើងមកថាខ្ញុំផងដែរសព្វថ្ងៃមើលភាពយន្តច្រើនតបន្ទាប់ពីយើងរៀនបទប្រយោគសន្ទនាយើងរួចហើយឥឡូវយើងមករៀនអានឡើងវិញម្ដងទៀត 너 보통 저녁에 뭐 해? 나 퇴근하고 집에 가면 좀 쉬어. 너는? 나는 집 가서 바로 눕는다. 진짜? 바로 자? 아니, 근데 핸드폰 조금 보다가 자. 나도 똑같아. 저녁은 먹어? 응, 간단하게 먹어. 뭐 먹어, 보통? 배달 음식 많이 먹어. 치킨이나 김밥. 진짜? 나는 요리 가끔 해. 너 요리 잘해? 아니, 그냥 간단하게만 해. 그래도 대단하다. 너는 운동 안 해? 가끔 해. 근데 자주 안 해. 나도 해야 되는데 귀찮아. 맞아. 저녁에는 너무 피곤해. 그래서 그냥 드라마 보거나 쉬어. 나도 요즘 드라마 많이 봐. ចាំមេរៀនយើងថ្ងៃនេះគឺមានតែប៉ុណ្ណេះទេក៏អរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលតាមដានទស្សនាវីដេអូនេះប្រសិនបើពុកម៉ែបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗនៅក្នុងវីដេអូបន្តទៀត។